ប្រមា7 0មីត្រីឥតលក្ខលៀមលោកត្រីទ្រីដាណាសារភាពប្រាប់ត្រង់ថាស្រឡាញ់មនុស្សប្រុសបែបនេះ។បាទ។មកក្រឡេកទៅពេលថ្មីថ្មីនេះតារាសម្តែងប្រុសលោកសេងមង្គលដែលគ្រប់គ្នាបានស្គាល់ថាជាតារាសម្តែងប្រុសមួយរូបដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងបាទដោយលោកបានសម្តែងរឿងភាកជាច្រើនដោយកន្លងមកមានបងប្អូនជាច្រើនបានចាប់គូ អីលោកបាទនឹងតារាសម្ដែងស្រីកញ្ញាហិនច័ន្ទនីរតជាគូនឹងគ្នាបាទប្រុសបងប្អូនគិតថាជាគូស័ក្តិសមបំផុតបាទមកបន្ត opi ត្រូវបានបងប្អូនមហាជនចាប់គូបែបនេះបាទកាលពីពេលថ្មីថ្មីនេះលោកបានបង្ហាញអារម្មណ៍បាទនៅលើមណ្ដាយសង្គមព្រមទាំងបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាលោកនឹងកញ្ញាហិនច័ន្ទនីរតក្រនតៃជាមិត្តភក្តិរួមការងារតែប៉ុណ្ណោះ まあมันមានអវ័យលើពីមិត្តភាពនោះទេបាទជាមួយគ្នានោះលោកក៏បានក្លាយជា BA ឲ្យក្រុមហ៊ុនលោកជំទាវត្រីដាណាបាទដែលជាក្រុមហ៊ុនដ៏ធំនៅក្នុងប្រទេសកម្ពុជាបាទទៅដល់ទីណាកន្លែងណាក៏មានតែអ្នកស្គាល់បាទជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះក្រុមហ៊ុនត្រីដាណាបានដឹកនាំកូនចៅធ្វើដំណើរកំសាន្តបាទចំពោះតំណែងតំណងរបស់លោកសេងមង្គលនិងលោកជំទាវត្រីដាណា ក៏ធ្លាប់បានបកពិសោធន៍ហើយថាលោកនិងលោកជំទាវបាទគ្រាន់តែជាដៃគូសហការក្នុងការងារតែប៉ុណ្ណោះបាទហើយមិនមានតំណែងអ្វីលើសពីនេះទេបាទបាទទោះជាលោកសេងមុនកុលចេញមកបញ្ជាក់យ៉ាងណាបាទក៏មានបងប្អូនអ្នកលេងបណ្ដាញសង្គមនៅតែសង្ស័យពីតំណែងរបស់លោកនិងលោកជំទាវបាទព្រោះអឺ តែភាពสนិតស្នាលនិងពាក្យសំដីនិយាយល ැබ ខាយគ្នាទៅវិញទៅមកបាទធ្វើឲ្យមហាជនមានការសង្ស័យជាខ្លាំងបាទដល់ឡែកនៅក្នុងដំណើរកំសាននេះលោកចន្ទធិរត្រីដាណាបាទក៏បានបង្ហោះនៅសាអាបាក់ដំណើរកំសានជាលើកទី2របស់ក្រុមហ៊ុនដាណាត្រីជាមួយនឹងតំណាងឆ្នើមប្រចាំឆ្នាំ2022ច្រើនពេកបាទពិបាករកបាទពិបាករកចែកតែឲ្យបាទ បាទនៅក្នុងពេលដំណើរកំសាន្តយ៉ាងសបាយរីករាយនោះផងដែរបាទលោកសេងមង្គលបានសារភាពថាជាទូទៅមនុស្សយើងតែងតែស្រឡាញ់បាទគឺមានភាពប្រចាំបាទនៅក្នុងនោះហើយសម្រាប់លោកបាទស្រឡាញ់តារាដូចគ្នាច្បាស់ជាគាត់ទៅសំដែងនេះបាទសំដែងនោះជាមួយទូប្រុសបាទច្បាស់ជាពេលដែលលោកបានឃើញទៅបាទគឺគឺมันមានការសប្បាយចិត្តបាទប្រសតែការហួងហែង បាទអញ្ចឹងបាទលោកមិនស្រឡាញ់អ្នកសិល្បៈដូចគ្នាទេបាទគ្រាន់តែធ្វើការជាមួយគ្នានោះទេបាទលោកបានប្រាប់ទៀតថាលោកស្រឡាញ់អ្នកក្រៅពីសិល្បៈបាទជាមួយគ្នានោះលោកក៏បានសួរទៅកាន់លោកចំទៀវត្រីដាណាវិញថាគូអនាគតរបស់ចែចែគិតថាចង់បានមនុស្សប្រភេទណាបាទក្លៀមនោះលោកចំទៀវត្រីដាណាក៏បានប្រាប់ថាកាលពីមុនផ្សេងបាទគឺឥឡូវផ្សេង បាទពេលនេះលោកជំទាវមានគ្រប់យ៉ាងហើយទ្របសម្បត្តិក៏មានបាទមិសិននេះក៏មានបាទអ្វីៗក៏ចេះធ្វើអញ្ចឹងលោកជំទាវត្រូវការអ្នកស្រឡាញ់ពិតប្រកបគឺរៀងស្អាតបន្តិចសង្ហាបន្តិចបាទកពស់បន្តិចមកបាទហើយមិនសូវចេះញ៉ៃស្រីបាទបាទក្រោយពេលបានលើកបែបនេះបាទលោកសេងមង្គលក៏បានប្រាប់ថាអ្វីដែលលោកជំទាវនិយមបាញ់មិញ គ្រប់យ៉ាងត្រូវទាំងអស់មកលោកអាចមានភាគរយដែរគ្រាន់តែរឿងអត់ចេះញ៉ៃហ្នឹងគឺលោកធ្លាក់ហើយបាទមកអគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តទុកម៉ែបងប្អូនលោកគីលោកតាទាំងអស់មកសូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា